សូមឲ្យត្បូងគ្រីស្តាល់មានពលឺរហូត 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 ខ្ញុំអាចមើលឃើញភាពអសង្ឃឹមនៅក្នុងកាយភ្នែកខ្ញុំអាចដឹងពីក្តីឈឺចាប់នៅក្នុងរាងកាយទាំងអស់គ្នាសុទ្ធតែមានបាបរាល់ថ្ងៃគ្រប់គ្នាជំនះនឹងឧបសគ្គកើតជាចិត្តស្អប់គ្រប់គ្នាជុំសោករឿងរ៉ាវផ្សេងនឹងគិតថាគ្រប់គ្នាមិនអាចត្រឡប់ក្រោយបានប៉ុន្តែគ្រប់គ្នាមកទីនេះខ្ញុំនឹងផ្ដល់ឱកាសសាជាថ្មីបេះដូងនឹងអាចប្រេះឆាតែរាងកាយត្រូវតែបន្តទៅមុខគ្រប់គ្នាត្រូវតែស្ពាយរកការឈឺចាប់ហើយធ្វើដំណើរទៅមុខ លោកគ្រូខ្ញុំមានបាបសូមជួយខ្ញុំផងបានទេលោកគ្រូខ្ញុំបានធ្វើរឿងខុសសូមជួយខ្ញុំផងសូមវល់លោកគ្រូជួយខ្ញុំផងខ្ញុំបានធ្វើខុសហើយ ទឹកនេះជាទឹកមុនដែលបានបន្សុទ្ធដោយធម្មពលគ្រីស្តាល់បាបកម្មរបស់នាងបានលាងសម្អាតហើយមិនមែនគ្រប់គ្នាសុទ្ធតែមានឱកាសនោះទេមានតែអ្នកត្រូវបានជ្រើសរើសប៉ុណ្ណោះដែលហ៊ានក្រោកទទួលជោគនៅកំហុសហើយគ្រប់គ្នានឹងទទួលបានឱកាសលាងទោសតើគ្រប់គ្នាហ៊ានទទួលកំហុសរបស់ខ្លួនឯងដែរទេ ខ្ញុំទទួលស្គាល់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  ចូលមកអាសិនមិនបានមកផ្ទះវិញ3ថ្ងៃហើយ អាចថាគាត់គ្រាន់តែទៅលំហែខួរក្បាលដែរទេ អាចដែរប៉ាសពតនឹងបានទៅចិនដីគោកនៅផ្ទះទំនងមិនទៅណាឡើយ ខ្ញុំទៅមើលត្រង់នោះបានទេ ហៀហ្វៃមានកំណត់អ្វីដែរទៅ បងមិនជារឿងត្បូងគ្រីស្តាល់ដែរ គ្រីស្តាល់អីទៅនាងមិនមែនមនុស្សប្រភេទបែបនោះទេគ្រូស្តលុសវិជាស្ថានត្បូងគ្រីស្តាល់ឯងធ្លាប់ស្គាល់ទេ អត់ទេ ខ្ញុំធ្លាប់ឮវាជាក្រុមអ្នកសិក្សាអំពីគ្រីស្តាល់ឮថាសុទ្ធតែជាអ្នកមាននិងមានអំណាចក្នុងរង្វង់ពួកគេគ្មានអ្នកអន់នោះទេ ជាស្រ័យគិតលុយមួយ អ្នកនាងខាងនោះថាជាកាហ្វេបងគាត់ចេញប្រាយបងហើយ ខ្ញុំមិនស្គាល់នាងទេខ្ញុំចេញខ្លួនឯង ដឹងថាបងនឹងចេញអញ្ចឹងគាត់ថាបើមិនប្រកាន់ទេអាចដាក់លុយចូលទៅក្នុងប្របបរិច្ចាគនេះបានហើយសមុទ្រមួយនេះគាត់ថានឹងជងឲ្យបង អេ អ
លោកមានកម្រងធ្វើបែបណា យើងនឹងដោះស្រាយរឿងម្ដងមួយរឿងកាសែតប្រចាំទីស្នាក់ការរដ្ឋាភិបាលទាំងផ្លូវការនិងមិនផ្លូវការពួកយើងនឹងតវ៉ាប្រឹងយ៉ាងណាយកតំណែងពួកយើងមកវិញពិតណាស់បើអាចក្លាយជាអ្នកព័ត៌មានតែមួយគត់នៅទីនេះវានឹងផ្ដល់ភាពជឿជាក់យ៉ាងខ្លាំងសម្រាប់ពួកយើងចំណែករឿងមិនដឹងរបស់ខាងជីងប៉ៅកំពុងឈានទៅរកការសម្របសម្រួលច្បាស់ណាស់ប្រាក់សងជំងឺចិត្តត្រូវតែទាបបំផុតគ្រាន់តែថាពេលនេះពួកគេចង់បានការសុំទោសចេញពីមាត់ម៉ែនតែប៉ុណ្ណោះនោះទេលុតជង្គង់អីបែបនេះហើយរឿងទាំងអស់នេះខ្ញុំមិនអាចសម្រេចបាននោះទេត្រូវការពិភាក្សាជាមួយនឹងម៉ែន និយាយសាច់ការនេះរត់ទៅបែបនេះហ៎ខ្ញុំចាប់ផ្ដើមសង្ស័យការសម្រេចចិត្តនាងហើយ នេះមិនដូចជាចរិតនាងទាល់តែសោះនាងមិនដែលទុកពួកយើងចោលបែបនេះទេតែកុំតាន់ព្រួយមានខ្ញុំនៅទីនេះការងារគ្រប់យ៉ាងនៅតែដដែលពួកយើងចេញព័ត៌មានធម្មតា ហេហ្វេខ្ញុំដឹងលោកល្បីឈ្មោះក្នុងវិស័យនេះតែអ្វីដែលខ្ញុំជឿជាចក្ខុវិស័យរបស់ម៉ែនសម្រាប់ខ្ញុំគ្មានវត្តមានម៉ែននៅវេទិកាមហាជនគ្មានន័យទេ ខ្ញុំសុំឈុំលើកនេះលោកឈ្នះគ្មានអីនិយាយទេខ្ញុំនឹងសងអ្វីដែលជំពាក់ឲ្យឈប់តែម្ដង អ្នកស្រីហ្វាំង ហើយខូម៉ូ ខ្ញុំនៅទីនេះ មានភ្ញៀវ គ្មានបញ្ហា អ្នកស្រីជួយជួលផ្ទះមែនទេ តាមពិតបន្ទប់ដាក់អីវ៉ាន់មានលេខជ្រាបយូរហើយកាបូបយួរដៃខ្ញុំជាច្រើនត្រូវទឹកសើមដល់ពេលត្រូវវាយចេញម្ដងហើយ វ៉ាឈឺចិត្តមិនបាច់ទេ គឺឈឺបេះដូងខំប្រមូលទុកច្រើនឆ្នាំត្រូវរលាយត្រឹមតែមួយពេលប្រើលែងបានហើយហើយចង់រក្សាទុកពួកវាមានមួយលានហេតុផលបើលែងត្រូវការហេតុផលតែមួយក៏គ្រប់គ្រាន់កាបូបយួរដៃបរោះនេះខូចខាតច្រើនណាស់ប្រើវាគួរឲ្យអាម៉ាស់ធ្វើយ៉ាងម៉េចទៅជីវិតត្រូវតែដើរទៅមុខមួយនេះម៉ាក់ចំណាស់ខ្ញុំប្រើវាយូរដែរហើយវាតាក់ទាញខ្ញុំខ្លាំងជាងគេតែអារម្មណ៍មួយនោះលែងមានហើយមិនដែលគិតថាមានថ្ងៃដែលអ្នកផ្សេងទៀតប្រើកាបូបម៉ាក់ដូចគ្នានឹងខ្ញុំសោះខ្ញុំមិនអាចទទួលយកវាទេក៏មិនចាំមានរឿងតោះតែងគ្នាដែរបើអ្នកផ្សេងចូលចិត្តវាឲ្យពួកគេយកចោលម៉ូតនេះកាលពីមុនធ្លាប់តែលេចធ្លោខ្លាំងជាងគេមិនដឹងអាម៉េចឥឡូវមើលឃើញដូចបុរាណគួរឲ្យធុញទ្រាន់ប្រហែលព្យាយាមបដូររូបរាងថ្មីតែមើលទៅដូចជាមិនសូវចំណែកមួយនេះកតាបមួយនេះរៀនចប់ភ្លាមខ្ញុំក៏ប្រើវាគិតថាវាមានអនាគតល្អទើបថែរក្សាឲ្យបានដិតដល់ដើមឡើយទោះជាគុណភាពមិនសូវល្អក៏ខ្ញុំនៅតែសុខចិត្តទិញវាមកប្រើគិតស្មានថានឹងផ្ដល់ផលចំណេញឲ្យយើងទាំងសងខាងតែវាត្រឹមតែជាការរំពឹងទុកខ្ញុំម្នាក់ឯងដល់ពេលដែលឈរដល់ខ្លួនឯងបានវាក៏លែងមើលឃើញក្បាលខ្ញុំហើយមួយនេះធំទូលាយស័ក្តិសមនឹងងាយស្រួលសម្រាប់ប្រើធ្វើការងារតែវាដាច់ធ្លុះធ្លាយធ្វើឲ្យបាត់របស់របរជាច្រើនបង្កការលំបាកដល់ខ្ញុំច្រើនណាស់វាជារបស់ចង្រៃចំណែកមួយនេះរបស់ដែលមិនដាច់ចិត្តបោះចោលក្នុងចិត្តតែងតែគិតថាវានៅក្នុងទូខ្ញុំធ្វើឲ្យខ្ញុំយល់ថាកក់ក្ដៅតែភ្លាមក៏ភ្ញាក់ខ្លួនថា
ខ្ញុំអត់ប្រើវាច្រើនឆ្នាំហើយវាលែងមានតម្លៃតទៅទៀតហើយនៅលើលោកនេះមានកាបូបរាប់សិបលានអ្វីក៏មានរបស់ជំនួសដែរអាចสนุกចិត្តបានអាស្រ័យលើយើងគិតពីវាឬអត់ អ្នកស្រីហ្វាំងជាថៅកែមិនបាច់ស្ពីកាបូបដោយខ្លួនឯងនោះទេបើសិនជាសួរខ្ញុំមួយនេះច្បាស់ជាស្ទីលរបស់អ្នកស្រីសប្តាហ៍ថ្ងៃនេះមនុស្សម្នាក់អាចសម្រេចរួចជាច្រើនមួយនេះត្រូវហើយទំហំវាអាចដាក់បានតែទូរស័ព្ទមួយគ្រឿងតែប៉ុណ្ណោះបានអ្នកស្រីហ្វាំងមានរបស់របរច្រើនត្រូវយួរញ៉ាទុកនៅនឹងខ្ញុំសិនក៏បានកាបូបខ្ញុំធំណាស់អ្វីក៏ដាក់បានដែរ មែនហើយងាយស្រួលផាសុខភាព អារម្មណ៍សួស្ដី អរុនសួស្ដីអ្នកនាងវិនខ្ញុំត្រកូលយងខ្ញុំជាម្ចាស់រីសតមួយនេះម្សិលមិញរំខានអ្នកនាងហើយសូមទោសផង ខ្ញុំមកដើម្បីអរគុណប៉ុណ្ណោះខ្ញុំមិនបានកេងលក់ស្កប់ស្កល់ច្រើនឆ្នាំហើយរីសតនេះស្រស់ស្រាយណាស់ ទីនេះជារីសតស្រស់ស្រាយក៏ដោយសារតែសិភៅដែលខ្ញុំជូនអ្នកនាង មិនក៏ដឹង ខ្ញុំអាចមើលធ្លុះធម្មពលចិត្តមនុស្សម្សិលមិញធម្មពលអ្នកនាងខ្មាំងចំណែកថ្ងៃនេះគឺពណ៌លឿង សំទោសជួបគ្នាខ្ញុំក៏និយាយរឿងនេះអស់ទៅហើយសង្ឃឹមថាមិនបំភ័យអ្នកនាងចាស់ ខ្ញុំមិនសូវដឹងពីរឿងនេះទេ ខ្ញុំក៏មិនសូវដឹងដូចគ្នាតែខ្ញុំជឿលើលទ្ធផលគឺធម្មពលត្បូងគ្រីស្តាល់បានផ្លាស់ប្ដូរជីវិតរបស់ខ្ញុំមិនអញ្ចឹងខ្ញុំជួនអ្នកនាងដើរមើលមួយជុំល្អទី មិនអីទេខ្ញុំចង់ដើរមើលខ្លួនឯងវិញ មនុស្សយើងជាពិសេសមនុស្សឆ្លាតដូចអ្នកនាងមិនបាច់ខ្វល់ពីអ្វីដែលអ្នកដទៃគិតនោះទេបងម៉ែនដែលខ្ញុំស្គាល់មេឃមិនខ្លាចដីមិនខ្លាចបើមាននរណាម្នាក់មើលមកអ្នកនាងប្លែកគ្រាន់តែដេញពួកគេចេញទៅយល់ទីខ្ញុំទៅរៀបចំរបស់របរសិនខ្ញុំពិតជាខ្វល់ពីសុខភាពផ្លូវចិត្តនិងរាងកាយដូច្នេះហើយនៅក្នុងរីសតមួយនេះយើងឲ្យតម្លៃបំផុតលើការសម្រាកលំហែសប្បាយចិត្តនិងធម្មជាតិសូមឲ្យត្បូងគ្រីស្តាល់មានពន្លឺរហូតអូវាជានិមិត្តរូបពួកយើងនៅទីនេះអត្ថន័យរបស់វាគឺដាក់ចុះដោះលែង វិជាស្ថានត្បូងគ្រីស្តាល់ជាអ្វីទៅឃើញសិភៅដែលឲ្យខ្ញុំក៏ពួកគេជាអ្នកបោះពុម្ព សា ដែរ លាមួយនេះបានជួយសង្គ្រោះជីវិតខ្ញុំធ្លាប់ដូចអ្នកនាងអញ្ចឹងតាមតឹងក្នុងចិត្តគ្រប់ពេលចំណែករឿងរកស៊ីវិញខ្ញុំគិតគូររឿងលុយកាក់ខ្លាំងណាស់ហើយបើមានរឿងកើតឡើងខ្ញុំគិតវាខ្លាំងណាស់ខ្ញុំខ្វាយខ្វល់ពីការងាររកស៊ីជាងស្វាមីខ្ញុំនិងកូនប្រុសខ្ញុំទៀតមានម្ដងនោះខ្ញុំខកខានទៅប្រទេសថៃដោយសារតែជាប់រវល់ធ្វើការខ្ញុំមិនបានចូលរួមខូបកំណើតកូនប្រុសនោះពេលនោះហើយដែលប្រទេសថៃរំជួយដីខ្លាំងហើយពួកគេក៏មិនបានត្រឡប់មកវិញខ្ញុំសោកស្ដាយខ្លាំងណាស់និងគិតចង់សម្លាប់ខ្លួនតែពេលខ្ញុំអស់សង្ឃឹមបំផុតគឺសាលាគ្រីស្តាល់ជាអ្នកជួយជីវិតខ្ញុំគេបដូរធម៌ពលចិត្តខ្ញុំផ្លាស់ប្ដូរជីវិតខ្ញុំគ្រប់គ្នាសិតតែធ្លាប់រកផ្លូវចេញមិនឃើញតែរកលោកគ្រូពួកយើងទៅប្រហែលជាអាចជួយបានជាផ្ទះមួយនៅត្រង់នោះតោះយើងចូលទៅ ធម្មពលគ្រីស្តាល់មិនមែនជាឧបករណ៍រកលុយឡើយអ្វីដែលពួកវាធ្វើគឺបង្កើនបញ្ញានិងពង្រឹងវិញ្ញាណរបស់យើងជួយឲ្យយើងបញ្ចេញសមត្ថភាពបានយ៉ាងពេញលេញជួយជំរះរាល់កង្វល់និងរឿងរ៉ាវខកចិត្តទាំងឡាយដើម្បីបើកចិត្តទទួលយកសេចក្តីសុខសេរីភាពនិងភាពជោគជ័យគឺជាធម្មពលវិជ្ជមានគ្រប់បែបយ៉ាងចំណែកឯទ្រព្យសម្បត្តិវិញគ្រាន់តែជាផលតបស្នងមួយប៉ុណ្ណោះសូមឲ្យត្បូងគ្រីស្តាល់មានពន្លឺរហូត សូមឲ្យត្បូងគ្រីស្តាល់មានពន្លឺរហូត ឥឡូវនេះសូមអញ្ជើញលោកគ្រូវ៉ាងគង់
ឲ្យត្បូងគ្រីស្តាល់មានពន្លឺរហូត សូមឲ្យត្បូងគ្រីស្តាល់មានពន្លឺរហូត ត្បូងគ្រីស្តាល់មានវត្តមានលើផែនដីរាប់លានឆ្នាំវាបានស្រូបយកធម្មពលធម្មជាតិនិងទិន្នន័យពីចក្រវាឡមកជាបន្តបន្ទាប់ខាងក្នុងពួកវានេះមានធម្មពលដ៏អស្ចារ្យមួយនេះគឺជាគ្រីស្តាល់ប្រចាំសាលាជើងជាគ្រីស្តាល់ដែលកម្របំផុតវាបានមកពីតំបន់ស៊ីបេរីវាមានជាតិរ៉ែច្រើនប្រភេទនៅក្នុងនេះដែលត្រូវនឹងចំណុចទាំង7នៃរាងកាយគឺស័ក្តិសមបំផុតសម្រាប់ធ្វើសមាធិណាយើងចូលក្នុងពិភពគ្រីស្តាល់ជាមួយគ្នាទៅដើម្បីអច្ឆរិយៈនៃចក្រវាឡយកចិត្តទុកដាក់លើដង្ហើមរបស់ខ្លួនដោតអារម្មណ៍លើបាតដៃជាជាមស្វែងរកភាពចូលសម្រងនៃធម៌ពលខ្លួនឯងអ្នកនាងមានចងល់អីតែវាមានវេទមន្តដល់ម្លឹងនេះខ្ញុំគ្មានអារម្មណ៍អ្វីតតែសោះលោកដើម្បីតែលក់ផលិតផលមែនទេ ប្រហែលជាប្រេកងគ្រីស្តាល់អ្នកនាងមិនស៊ីជាមួយអ្នកនាង ពាក់ព័ន្ធអ្វីនឹងវាផលិតផលគ្រាន់តែជារូបភាពខាងក្រៅអ្វីដែលលោកលក់តែងតែមានមនោគមវិជ្ជាជាសាច់រឿងនិងជាក្តីសង្ឃឹមមានការបាត់បង់មានការដេញតាមអ្នកក្រចង់បានលុយអ្នកអាក្រក់ចង់បានល្អអ្នកឈឺចាប់ចង់បានការលួងលោមអ្នកវង្វេងចង់បានការនាំផ្លូវនេះមិនហៅថាជាជំនឿនៃការបង្អោនចិត្តឲ្យជឿខ្លួនឯងទេនេះជាហេតុដែលពួកគេជឿស្លុងនិងសុខចិត្តបង់ថ្លៃគ្រប់យ៉ាង អ្នកនាងវិនយល់ច្រឡំហើយគ្រីស្តាល់នេះឲ្យមិនគិតថ្លៃក៏មិនសម្រាប់លក់ដែរ ជួបគ្នានៅទីនេះគឺជាព្រំលិខិតអនុញ្ញាតឲ្យខ្ញុំនិយាយពាក្យប៉ុន្មានម៉ាត់សង្ឃឹមថានាងនឹងយល់មនុស្សកាន់តែឆ្លាតគឺកាន់តែងាយដឹងខ្លួនចិត្តកាន់តែរឹងបេះដូងកាន់តែឯកានាងមានក្តីបារម្ភក៏ព្រោះតែចំណុចចាក់នៅបេះដូងរងការខូចខាតនាងមិនជឿជាក់លើខ្ញុំក៏មិនអីដែរនិស័យពួកយើងចប់ត្រឹមនឹងហើយសូមជឿ សួស្តីគ្រប់គ្នាស្វាគមន៍មកជំនុំទឹកតែនៃសារព័ត៌មានប្រចាំស្នាក់ការរដ្ឋាភិបាល ជ្រុលជាមកជុំគ្នាហើយយើងថតរូបមកប៉ោះល្អទេ សូមអញ្ជើញអង្គុយមានសំណួរអ្វីនោះមិនអ្នកសារព័ត៌មានអាចសួរបាន តាំងពីសម្ពោធប្រព័ន្ធនេះមកកន្លងមួយសប្តាហ៍ហើយក្រៅពីជំនួបផឹកតែនេះភាគីសងខាងមិនអាចទំនាក់ទំនងគ្នាសោះកិច្ចសន្យាជំនួបផ្ទៃក្នុងយ៉ាងម៉េចហើយចុះការផ្ដល់ព័ត៌មានទៀងទាត់វិញនោះ ខែនេះមកជួបគ្នាផឹកទឹកតែគឺជាឱកាសរីករាយមិនគួរណាសួរដេញដោលបែបនេះគៀបត្រូវមានទំនាក់ទំនងឲ្យបានច្រើនគឺអញ្ចេះទេមានការផ្លាស់ប្ដូរបុគ្គលិកខ្លះទើបបានការងារមានភាពជឿជាក់ឥឡូវនេះខ្ញុំចូលធ្វើការហើយធានាថាធ្វើតាមសន្យា បាទរដ្ឋចង់ធ្វើកំណែតម្រង់ឲ្យមានតម្លាភាពអ្នកសារព័ត៌មានពួកយើងច្បាស់ណាស់ស្វាគមន៍ជានិញតែវិជាជីវៈមិនសំដៅលើមុខតំណែងគឺអាស្រ័យលើអាកប្បកិរិយាខាធីធ្លាប់ជាអ្នកកាសែតស្គាល់របៀបអ្នកកាសែតធ្វើការជាមន្ត្រីទំនាក់ទំនងនាងយល់បញ្ហាពួកយើងច្បាស់តែថ្ងៃនេះនាងមិននៅឬមួយនាយកដ្ឋានព័ត៌មានបដូរគោលជំហរហើយ នាយកដ្ឋានជើងតែងតែប្រកាន់ភ្ជាប់នៅតម្លៃស្នូលសេរីភាពសារព័ត៌មាននិងទំនាក់ទំនងល្អជាមួយអ្នកសារព័ត៌មានគ
ពួកយើងនឹងថានឹងប្រកាសជាគិតថាខាតធីគឺជាគ្នានាងងាយស្រួលនិយាយគ្នាណាស់តែមិនថាអ្នកណាកាន់តំណែងទេគូចំហពួកយើងគឺមិនប្រែប្រួលគ្រប់គ្នាដែលធ្វើការនៅទីនេះគឺមានវិជ្ជាជីវៈដូចជា SNK មិនថាអ្នកណាធ្វើជំនួយការចាងហ្វាងទេគឺសុទ្ធតែធ្វើការបានល្អឯសន្យានឹងខ្ញុំថានឹងរកដំណោះស្រាយរួមគ្នារឿងប្រព័ន្ធផ្សព្វផ្សាយនោះឥឡូវសន្យាខ្យល់បើត្រូវពួកគេផាត់ចេញដោយសារតែមតិសាធារណៈខ្ញុំចាប់ផ្ដើមឆ្ងល់ហើយថាវិស័យអប់រំសារព័ត៌មានច្រើនឆ្នាំនេះคล้ายទៅជាអត់ប្រយោជន៍ មតិមហាជនបងក៏បានឃើញដែរការតាមដានអារម្មណ៍សាធារណជនក៏ជាការងារពួកយើងដូចគ្នាសូម្បីខ្ញុំក៏ត្រូវគេរារាំងតែរំពឹងអីទៀតទេ សារព័ត៌មានប្រចាំទីស្នាក់ការកំពុងធ្វើឲ្យស្ថានីយ៍ព័ត៌មាននិងព័ត៌មានអនឡាញឃ្លាតឆ្ងាយគ្នាផុសតាំងផ្ដាច់មុខសេចក្តីថ្លែងការណ៍ផ្លូវការច្បាស់ជាយឺតជាងគេមួយជំហានជំនួយការរងចាំក្តីសង្ឃឹមពីគេមិនទាំងអាចពឹងលើខ្លួនឯងទៅពួកយើងធ្លាក់ខ្លួនដូចគ្នាអញ្ចឹងគួរតែសហការគ្នា ល្អបងជួយខ្ញុំនឹងជួយបង ឯងជួយខ្ញុំមុនសិនរួចហើយខ្ញុំនឹងជួយឯងវិញ អញ្ចឹងគ្មានអីត្រូវនិយាយគ្នាទេ ឯងនេះតាំងពីចូលធ្វើការរត់មកលែងចេះកំ plok កំ plæច អស់អាលីងខ្ញុំបានគិតរួចហើយក៏សម្រាប់ឯងដែរឯងធ្លាប់ឮទ្រឹស្ដីចេកពណ៌ស្វាយដែរទេ អត់ទេ ច្បាស់ជាអត់ហើយខ្ញុំទើបតែបង្កើតវាឡើងបើឯងឲ្យចេកធម្មតាមកស្និទ្ធទៅសัตว์ស្វាពួកវានឹងរើសអើងហើយរអ៊ូរទាំមួយមិនទាន់ទុំពីរមិនទាន់ធំតែបើដាក់ចេកពណ៌ស្វាយមួយចូលទៅក្នុងចំណោមនោះចំណាប់អារម្មណ៍របស់ពួកវានឹងផ្ដោតទៅលើចេកពណ៌ស្វាយនោះកាលណាបេះចេកពណ៌ស្វាយនោះចោលពួកវានឹងទុកចិត្តហើយនឹងលែងខ្វល់ពីចេកដែលនៅសល់ នៃរបស់បងចង់ថាដាក់ចេញនៅពីជំរឿនតែជំរឿនមួយមិនសមហេតុផលខ្លាំងបង្ខំឲ្យពួកគេជ្រើសរើសជំរឿនមួយទៀតជំរឿនគ្រាន់តែជាសៀកបំភាន់ភ្នែកការពិតគ្មានជំរឿនអ្វីទាំងអស់ ប្រកបណាស់គ្រប់គ្នាគិតថាខ្លួនឯងជាមនុស្សឆ្លាតតែជាក់ស្ដែងកម្រិតបញ្ញានៅប្រហែលសត្វស្វាសំណួរសួរថានរណានឹងដើរតួជាចេកពណ៌ស្វាយដើម្បី Stephen ជ្រើសរើសវេទិកាមហាជន រឿងចេកពណ៌ស្វាយបងមិនបាច់បារម្ភទេខ្ញុំនឹកឃើញមនុស្សក្នុងចិត្តហើយឈី កញ្ញាទុកកណ្ដាលនៅជួរទី វេទិកាមហាជនសៀវម៉ាន់ជឺលោកប្រធានសប្តាហ៍ថ្ងៃមនុស្សមានទូរស័ព្ទគ្រប់ដៃក្នុងនាមជាអ្នកដឹកនាំរដ្ឋាភិបាលគួរធ្វើអ្វីឲ្យទាន់សម័យកាលទេហេតុអីឈ្មោះដែលត្រូវជ្រើសរើសសត្វតែស្ថាប័នធំមិនមានសូម្បីតែសារព័ត៌មានអនឡាញមួយសោះតែនេះមិនហៅថាដើរយឺតជាងសម័យកាលទេ ពី3ឆ្នាំមកនេះសារព័ត៌មានអនឡាញរីកសុសសាយខ្ញុំទទួលស្គាល់នេះជាការនិយមតគ្នាតែយើងគិតគូររយៈពេលវែងតាមទិន្នន័យគ្មានសារព័ត៌មានអនឡាញណាអាចឈរជើងលើស3ឆ្នាំនោះទេមានខ្លះទៀតថែមទាំងបានផ្សព្វផ្សាយព័ត៌មានគ្មានការបញ្ជាក់និងមិនបានបំពេញទំនួលខុសត្រូវចំពោះសាធារណជនមិនអាចប្រៀបធៀបនឹងសារព័ត៌មានប្រពៃណីដែលជាស្ថាប័នធំមានស្ថិរភាពគួរឲ្យទុកចិត្តដែលនេះទើបរដ្ឋាភិបាលអាចរាប់ចូល អញ្ចឹងលោកកំពុងបង្ហាញពីភាពលំអៀងនិងមាក់ងាយលើប្រព័ន្ធផ្សព្វផ្សាយអនឡាញ យើងនឹងពីការផ្លាស់ប្ដូរនៃរបៀបដែលពលរដ្ឋទទួលបានព័ត៌មានជាក់ស្ដែងក៏មានស្ថាប័នអនឡាញមួយដែរយើងមិនទាន់បានលុបឈ្មោះចេញនោះទេគ្រាន់តែពិបាកស្វែងរកដៃគូដែលមានទាំងភាពជឿជាក់និងអាចទុកចិត្តបានសារព័ត៌មានប្រចាំស្នាក់ការគ្រាន់តែជាជំហានដំបូងនិងលើកក្រោយទៀតដល់ពេលនោះយើងនឹងពិចារណាភាពចុះសម្រុងនៃសារព័ត៌មានសំណួរបន្ទាប់ បងម៉ែន សួស្តី រាត្រីគ្រីស្តាល់ចាញ់ចាំងធ្វើឡើងរាល់សប្តាហ៍ដើម្បីសិស្សស្គាល់គ្នាកាន់តែច្រើនចូលរួមនឹងពួកគេទៅ ខ្ញុំមិនមែនសិស្សទេម្យ៉ាងលោកគ្រូថាខ្ញុំគ្មាននិស្ស័យទេ ថ្ងៃនេះមិនមែនថ្នាក់រៀនផ្លូវការទេគ្រាន់តែជួបជុំចែករំលែកចូលរួមដែរទៅ ពិតជាបងម៉ែនពិតមែន
សួស្តីខ្ញុំឈ្មោះ Karen មិនស្មានថាបានជួបបងនៅទីនេះសោះ ខ្ញុំស្គាល់នាងដែរ អូប្តីខ្ញុំធ្វើផ្នែកសារព័ត៌មានដែរខ្ញុំមើលបងអានព័ត៌មានរាល់ថ្ងៃទើបខ្ញុំមានអារម្មណ៍ថាបានស្គាល់បងយូរហើយសុំទោសចម្លែកបន្តិចហើយ អញ្ចឹងប្តីរបស់នាងគឺ លោកគ្រូ លោកគ្រូវាងគង់មកដល់ កម្មវិធីចាប់ផ្ដើមហើយ សូមឲ្យត្បូងគ្រីស្តាល់មានពន្លឺរហូត សូម សូមឲ្យត្បូងគ្រីស្តាល់មានពន្លឺរហូត សូមគ្រប់គ្នារំសាយរាល់កង្វល់ទាំងឡាយនិងធម្មពលអវិជ្ជមាន ខ្ញុំជាមេធាវីខ្ញុំបានឈ្នះរឿងក្តីធំជាច្រើនតែខ្ញុំមិនសប្បាយចិត្តទាល់តែសោះព្រោះខ្ញុំដឹងថាកូនក្តីខ្ញុំខុសទាំងស្រុងគេបានសម្លាប់មនុស្សតែបែរជាអាចរត់គេចពីទោសកំហុសហើយខ្ញុំជាជនសមគំនិត ខ្ញុំបានត្រួតពិនិត្យនៅពេទ្យកម្មារាល់ថ្ងៃឃើញក្មេងជាច្រើនខ្លាចអាយុមិនដល់1ឆ្នាំផងក៏ត្រូវដេកនៅក្នុងធុងអុកស៊ីហ្សែនប៉ាម៉ាក់ពួកគេនៅខាងក្រៅស្រែកទៅហៅយំហើយយំទៀតរហូតដល់ពួកគេសន្លប់ក្នុងនាមជាគ្រូពេទ្យមានអារម្មណ៍ថាខ្លួនឯងអត់ប្រយោជន៍ណាស់ខ្ញុំគ្មានអ្វីអាចជួយពួកគេបាន លោកគ្រូខ្ញុំកំពុងតែរារែងខ្ញុំមានមន្ទិលខ្ញុំមានចិត្តមិនស្មោះត្រង់លោកគ្រូ បើមានទុកកង្វល់អ្វីឆាំនឹងជ័យចេញមកខ្ញុំនឹងជួយ ខ្ញុំជាកូនអ្នកមានចំនួនទី2ខ្ញុំមិនដឹងរឿងរស់ស៊ីអ្វីទាំងអស់ខ្ញុំមានតែលោកគ្រូម្នាក់ទេដែលតែងតែជឿជាក់និងគាំទ្រខ្ញុំរហូតឲ្យខ្ញុំគ្រប់គ្រងជំនួយគ្រួសារបន្តមិនធ្វើឲ្យខ្ញុំបាត់បង់កិត្តិយសគ្រួសារនិងបំផ្លាញមុខមាត់ត្រកូលឆេងតែភ្លាមខ្ញុំបែរជាសង្ស័យចំពោះលោកគ្រូខ្ញុំជាមនុស្សមិនល្អ នេះជ័យបន្តទៀតទៅ ខ្ញុំបានដាក់សំណើទិញយកកោះមួយធ្វើជាកន្លែងរំងាប់ចិត្តនិងវិញ្ញាណសម្រាប់វិជាស្ថានក៏ប៉ុន្តែពួកគេបានសើចច្បក់ខ្ញុំទម្លាក់ចោលសំណើខ្ញុំធ្វើឲ្យខ្ញុំឆ្ងល់នៅខ្លួនឯងឲ្យថែមទាំងសង្ស័យលោកគ្រូទៀត មិនមែនគ្រប់គ្នាមានចក្ខុវិស័យនិងភាពក្លាហានទេយើងត្រូវផ្ដល់ពេលវេលាឲ្យពួកគេថ្ងៃណាមួយពួកគេនឹងជល់ពីយើងរាល់ភាពបរាជ័យគឺជាឱកាសដើម្បីលូតលាស់បើលើកនេះមិនបានផលយើងសាកល្បងម្ដងទៀតទៅរហូតទទួលបានជោគជ័យមិនចាំបាច់ខ្លាចឡើយគ្រូនឹងនាំផ្លូវឯង អរគុណលោកគ្រូអរគុណលោកគ្រូ សូមឲ្យត្បូងគ្រីស្តាល់មានពន្លឺរហូត សូមឲ្យត្បូងគ្រីស្តាល់មានពន្លឺរហូតសូមឲ្យត្បូងគ្រីស្តាល់មានពន្លឺរហូតសូមឲ្យត្បូងគ្រីស្តាល់មានពន្លឺរហូត លោកឆេង នេះស្គាល់ខ្ញុំហ៎ ប្រធានថ្មីនៃចុងពណ៌គ្រប់នៅហុងកុងណាដែលមិនស្គាល់លោក ពួកគេមិនស្គាល់ខ្ញុំទេពួកគេស្គាល់ប៉ាខ្ញុំទៅវិញទេខ្ញុំគ្រាន់តែជាកូនប្រុសឆេងចុងពណ៌ខ្ញុំនៅចាំបានកាលពី2ឆ្នាំមុន ANK ជាកាសែតដំបូងចូលផ្សាយការស្លាប់ប៉ាខ្ញុំ ថ្ងៃនេះយើងមានដំណឹងទុកសោកមួយចំនួនតាមប្រភពអ្នកមានបំផុតនៅហុងកុងថ្ងៃនេះលោកឆេងចុងពណ៌បានទទួលមរណភាពនៅជនអាយុ89ឆ្នាំយើងក្រឡេកមើលទៅអតីតកាលរបស់គាត់ វាដកជាប់ក្នុងចិត្តខ្ញុំរហូត ម៉េចនេះលោកនិយាយថានឹងទិញយកកោះនេះលោកនិយាយពិតមែនទេ ជួយឲ្យយកបល់បន្តិចទៅ មួយនេះគឺ
ជាគម្រោងការធ្វើចំនួនខ្ញុំគ្មានអ្វីត្រូវផ្ដល់យោបល់ទេ គម្រោងនេះមិនសម្រាប់រកលុយទេក៏មិនសម្រាប់ធ្វើអាជីវកម្មដែរជាអ្វីដែលខ្ញុំត្រូវធ្វើសម្រាប់វិញ្ញាណខ្ញុំ អ្វីដែលខ្ញុំមើលឃើញវិទ្យាស្ថានទទួលបានកម្មសិទ្ធិចំនួន 50% ដាច់តែឯងនៅលើកោះនេះដោយឥតគិតថ្លៃហើយមានតម្លៃជាង $1000 លានឯណោះ អ្វីដែលខ្ញុំទទួលបានច្រើនជាងខ្ញុំផ្ដល់ឲ្យទៅទៀត ហេតុអីលោកទុកចិត្តលោកគ្រូខ្លាំងម្ល៉េះ ព្រោះពិភពលោកទាំងមូលមិនយល់ពីខ្ញុំតែគាត់យល់ពេលដែលគ្មាននរណាម្នាក់ជឿខ្ញុំតទៅសោះគាត់បែរជាជឿខ្ញុំពេលគាត់នៅក្បែរខ្ញុំមានអារម្មណ៍សុវត្ថិភាពនិងកក់ក្ដៅពួកយើងមានចិត្តគំនិតដូចគ្នានាងយល់អារម្មណ៍នោះទេនាងលែងទុកចិត្តមនុស្សហើយគ្រប់គ្នាដែលចូលមកចិត្តខ្លួនខ្ញុំគ្រាន់តែចង់ដើម្បីប្រើប្រាស់ខ្ញុំដោយចង់បានអ្វីមួយយ៉ាងពីខ្ញុំ ពេលមានប្រយោជន៍ពួកគេមកក្បែរអត់ប្រយោជន៍ក៏ទៅបាត់ស្មោល រាល់ថ្ងៃនេះខ្ញុំត្រូវប្រយ័ត្នអ្នកជុំវិញខ្លួនសូម្បីតែគ្រួសារខ្លួនឯងផ្ទាល់វាពិតជាហត់នឿយណាស់តែនៅទីនេះខ្ញុំមានអារម្មណ៍ថាខ្ញុំបានសម្រាកផ្លូវចិត្តច្រើនហើយទម្លាក់សម្ពាធចុះហើយរៀនចេះដោះលែង លោកឆេងបានគម្រោងរបស់លោកហើយខ្ញុំដូចជាចាប់អារម្មណ៍ខ្ញុំអាចជួយលោកបានទេ ខ្ញុំចង់ជួបលោកគ្រូ សូមទោសលោកគ្រូថានាងគ្មាននិស្ស័យនឹងគាត់វល់គាត់ក៏អត់ប្រយោជន៍ដែរ ខ្ញុំបាននិយាយនឹងសិស្សមួយចំនួនរៀនសូត្របានច្រើនពីវិទ្យាស្ថាននិងបានផ្លាស់ប្ដូរចិត្តគំនិតខ្ញុំចង់បើកចិត្តឲ្យទូលាយជាងនេះផ្ដល់ឱកាសម្ដងទៀតឲ្យខ្ញុំផងទៅ ជំនឿមិនគ្រាន់តែជាពាក្យសម្ដីតែជាទង្វើ ខ្ញុំបានសន្យាជាមួយលោកឆេងថានឹងជួយជំរុញគម្រោងកន្លែងស្ងប់ចិត្តវិញ្ញាណនិងបន្ថយការរិះគន់ពីខាងក្រៅ ការខំប្រឹងនាងលោកគ្រូនឹងមើលឃើញដល់ពេលវេលាសមស្របគាត់នឹងតាក់ទងនាង អញ្ចឹងខ្ញុំនឹងរងចាំនៅទីនេះរហូតដល់ពេលគាត់ព្រមជួបខ្ញុំ បងជ័យជិនរកខ្ញុំហ៎ អង្គុយតែមើលធ្លាប់បានអានសំណើនេះទេ ទិសដៅថ្មីរបស់ចុងពណ៌គ្រប់គឺជាគម្រោងកន្លែងស្ងប់ចិត្តនៃវិញ្ញាណពលិគីសាអញ្ចឹងហ៎ចំណាយរាប់ពាន់ទៅកន្លែងបែបហ្នឹងហ៎ស្រាប់ទៅដូចជាក្រុមជំនុំនិយមកូនប្រុសឆេងចុងពណ៌កំពុងតែជុកលុយទៅបោះចោលចង់ឲ្យប៉ារបស់គេងគឺមកជាហើយ វាមិនសំខាន់នៅត្រង់នេះទេពិនិត្យការប្រើប្រាស់ពាក្យពេចន៍ឲ្យច្បាស់ដោយសំណេររបស់បងម៉ែន ប្រកាសណាស់សំជាកម្ពូលសិស្សរបស់បងម៉ែន ខ្ញុំដើរតាមគាត់ច្រើនឆ្នាំខ្ញុំចាំស្ទីលគាត់បាននេះបងម៉ែនចូលរួមនឹងចុងពណ៌ នោះជាក្តីបារម្ភមួយតែមានមូលហេតុមួយទៀត គាត់ចូលរួមនឹងវិទ្យាស្ថានពន្លឺគ្រីស្តាល់ មានមូលហេតុមួយទៀតទាំងអស់គ្នាយើងមានរឿងត្រូវប្រជុំជាបន្ទាន់ស្ដាប់មិនឮមែនទេមកប្រជុំ អេដល់ម៉ោងបាយថ្ងៃត្រង់ហើយគួរតែញ៉ាំអីទៅ ញ៉ាំអីក៏បានឲ្យតែអាចសម្រាប់បានគ្រប់90នាទីច្បាប់នេះមានចែងក្នុងសិភើបុគ្គលិក អ្នកដែលមិនសហការនឹងបានសម្បត្តិពមៀន ពួកយើងគ្រាន់តែធ្វើតាមច្បាប់ទៅតាមកុងត្រាយើងប៉ុណ្ណោះបើចង់ចេញលិខិតពមៀនតាមចិត្តបែបនេះអញ្ចឹងក៏ធ្វើតាមចិត្តចុះពួកយើងនឹងប្រាប់ Kingston ឬក៏អ្នកស្រី Fang យ៉ាងណាពួកយើងលែងខ្លាចបងទៀតហើយហើយកោពោះហើយនេះតោះអញ្ចឹងទៅញ៉ាំ hot pot តាមឈើដួលបែកមេឃចាត់ខ្ចាយ មិនអីទេពួកយើងស៊ើបខ្លួនឯង កុំអីបើពួកគេគិតថាខ្ញុំធ្វើការជាមួយបងខ្ញុំប្រកាសជាមានបញ្ហាធ្វើខ្លួនស្ដាប់បង្គាប់ជាជាមកុំធ្វើឲ្យលេចធ្លោនិងកុំបង្កបញ្ហា តាក់ទ
ទងនឹងបងម៉ែនមិនបារម្ភខ្លះទេអី បងម៉ែនមានមនុស្សបារម្ភច្រើនណាស់មិនត្រូវការខ្ញុំទេតែខ្ញុំខុសគ្នាខ្ញុំមានតែខ្លួនមួយមិនចង់បាត់បង់ការងារទេ ម្នាក់ឯងល្អជាងផងថាកាតងថ្ងៃនេះលោកឡើងតុលាការលែងលះភរិយាមែនទេ នេះជាសាវនាការបិទអ្មេចក៏នាងដឹង តើការបែងចែកទ្រព្យសម្បត្តិនឹងប៉ះពាល់ដល់អាជីវកម្មគ្រួសារដែរទេ មកពី Open មែន Platform ហើយ ឈប់តាមខ្ញុំទៀតទៅ ច្បាស់ជាប្រពន្ធគាត់ធ្វើឲ្យបាយធ្លីហើយប្រជុំបាត់អញ្ចឹង អាជីវកម្មគ្រួសារធំយ៉ាងនេះទោះចែកគ្នាក៏មិនមែនបានតិចដែរ ណែអ្នកស្រីតងអាចនឹងលុបលុនឬមិនអាចខឹងខ្លាំង ខ្ញុំមិនមែនលុបលុនទេតែគាត់មានទ្រព្យរាប់រយលានឯណោះចំណែកខ្ញុំបានត្រឹមតែ$200,000តែគាត់ចាត់ទុកខ្ញុំជាអ្វីទៅ ខ្ញុំអាចយល់ពីអារម្មណ៍អ្នកស្រីតែថាបើសិនជារឿងអយុត្តិធម៌បែបនេះហេតុអីតុលាការបែរជាសម្រេចបែបនោះ នាងមិនដឹងទេគេសឹកចិត្តយកលុយទាំងអស់ទៅបរិច្ចាគក៏មិនអោយខ្ញុំដែរខ្ញុំមានផុសតាំងឲ្យមើលនាងមើលទៅគេបរិច្ចាគលុយរាប់សិបលាន$ឯណោះ ជាសាលាពន្លឺគ្រីស្តាល់ទៀតហើយ នាងធ្លាប់ឮពីសាលានេះដែរហ៎ ថាមកពលត្បូងគ្រីស្តាល់ឥឡូវមនុស្សជាច្រើនជឿវា ពួកគេថាត្បូងគ្រីស្តាល់របស់ពួកគេគៀកនឹងស្នូលផែនដីជាមួយនឹងធម្មពលស្អីទេធម្មពលជីវិតផ្ទុកនៅខាងក្នុងជារបស់ដែលអាចជំរះចេញធម្មពលអវិជ្ជមានព្យាបាលជំងឺគ្រប់មុខឬជួយឲ្យរក្សាសុខភាពល្អពួកគេថែមទាំងថាលោកប្តីខ្ញុំអតីតស្វាមីខ្ញុំកន្លងមកមានជំងឺច្រើនជាប់ខ្លួនក៏ព្រោះថាគាត់បានភ្លេចមនុស្សសពថ្ងៃភ្លេចទំនាក់ទំនងខ្លួនជាមួយធម្មជាតិដោយសារអតីតប្តីខ្ញុំមានចម្ងល់នឹងវាទើបចូលរួមវគ្គសមាធិពួកគេ ហើយបានផលទេ ដំបងពិតជាបានជួយច្រើនណាស់សូម្បីពេទ្យក៏ថាអភូតហេតុដែរអញ្ចឹងហើយអតីតស្វាមីខ្ញុំជឿទាំងស្រុងរួចមកនៅក្នុងផ្ទះពួកយើងកន្លែងណាក៏មានត្បូងគ្រីស្តាល់ដែរខ្ញុំមិនខ្វល់ទេខ្ញុំក៏គិតថាតែត្បូងគ្រីស្តាល់ទាំងនោះថ្លៃប៉ុណ្ណាទៅតែខ្ញុំមិនស្មានទេថាត្បូងអស់នោះគាត់មិនបានទិញទេគាត់យកលុយទៅបរិច្ចាគដើម្បីបានវាចំនួនដែលគាត់បរិច្ចាគច្រើនខ្លាំងដល់ថ្នាក់អាចទិញផ្ទះ3-4ខ្នងឯណោះនាងថាទៅតើវាហួសហេតុពេកទេ សម្បកក្រែងជាវគ្គបោសសម្អាតវិញ្ញាណជាក់ស្ដែងគឺលៀងខួរថ្មីបាននីតិវិធីបែបថ្មីតែជាក់ស្ដែងបោកលុយសុទ្ធសាធ មិនស្មានថាសូម្បីតែមនុស្សជាន់ខ្ពស់មានការអប់រំដូចជាលោកតង់ក៏ជឿដែរ មានពិនិត្យល្បិតហើយនៅកំចេះតែនិយាយផ្ដេសផ្ដាស់យើងកំពុងតែនិយាយពីអ្នកស្នងមរតកចុងពរទាំងតកែតុងសិតតែមាននិងមានអំណាចគួរតែកុំប៉ះអី ខ្ញុំចង់ដឹងរឿងមួយគុណហេហ្វៃតើគិតថាបងម៉ែនពិតជាត្រូវពួកគេបោកមែនឬគាត់យល់សង្ស័យទៅបន្លំខ្លួនចូលទៅ បងម៉ែនគ្មានថ្ងៃលងជឿឡើយ ត្រូវហើយគ្មានផ្លូវទេ អត់ទេពេលវ័យនៅក្មេងអ្វីក៏ពួកឯងមិនជឿដែរចូលដល់វ័យពាក់កណ្ដាល50ដល់50ដល់វ័យខ្ញុំជឿខ្លះក៏ល្អដែរក៏ឃើញដែរថារឿងក្តីចោចធ្វើឲ្យប៉ះពាល់ដល់នាងខ្លាំងប៉ុណ្ណាដោយខ្ញុំនិយាយអញ្ចឹងពិនិត្យឲ្យលម្អិត គឺអ្នកគ្រូយ៉ាងម៉េចទេ SNK មិនសំបានព័ត៌មាននេះទេខ្ញុំប្រកល់ឲ្យឯងហានេះជាស្អីទៅសាលាពន្លឺគ្រីស្តាល់ទៀតហើយឯងក៏ស៊ើបរឿងនេះដែរត្រូវហើយកំពុងបារម្ភបងម៉ែនមានជាប់ពាក់ព័ន្ធតាមស្គាល់បងម៉ែនគាត់មិនមែនងាយចាញ់បោកគេទេវិទ្យាស្ថាននេះមានបញ្ហាឯងស៊ើបបានអីខ្លះតាមពិតទៅទាំងអ្នកមាននិងជនល្បីល្បាញជាច្រើនកំពុងជឿលើវាហើយខ្ញុំគិតថានឹងមានជាច្រើនទៀតការបង្ហាញខ្លួនជាសាធារណៈធំយ៉ាងនេះគ្រាន់តែជំហានដំបូងប៉ុណ្ណោះចង់យកចំពាល់ធ្វើជាឈ្នន់តាក់ទាញអ្នកមានអំណាចទ្រព្យសម្បត្តិបន្តបន្ទាប់ចុះហេតុអី SNK មិនផ្សាយហេតុអីមករកពួកយើងកម្មវិធីស្វែងរកការពិតត្រូវកាត់ផ្ដាច់ហើយខ្ញុំលែងបានផ្សាយព័ត៌មានមាសទៀតហើយគ្មានកន្លែងត្រូវផ្សាយក៏មិនអាចផ្សាយផ្ទាល់នៅក្នុងបណ្ដាញសង្គមដែរអញ្ចឹងអ្នកគ្រូមិនបាច់និយាយ
កុំឲ្យអារម្មណ៍ដឹកមុខផ្ដោតអារម្មណ៍ឲ្យរកឃើញវាយ៉ាងម៉េចប្រហែលអាចប្រែឈ្មោះបងម៉ាញ់ជាតិធ្នាក់នៅតែជាលក្ខណៈមនុស្សចេតនាចាប់ផ្ដើមម្ដងទៀតមានទិសដៅពីរទី1តាមដានសមាជិកសំខាន់ឥឡូវពួកគេរួមមានលោកឆេងជឿហឺហើយនឹងថកែតុងយើងអាចធ្វើការស៊ើបអង្កេតតាមខ្សែបណ្ដាញរហូតដល់មេដឹកនាំរបស់ពួកគេទី2យើងទៅជួបជាមួយអតីតសមាជិកដែលបានចាក់ចេញពួកគេជាប្រភពព័ត៌មានគួរឲ្យទុកចិត្តហើយទី3ត្រួតពិនិត្យទំនិញតាមដានប្រភពដើមនៃគ្រីស្តាល់ពួកគេអូខេហើយអាចបន្តហៅខ្ញុំអ្នកគ្រូបានអ្នកគ្រូឈ្មោះពិតគេវីលៀមប្រវត្តិជាអ្នកចិត្តវិទ្យាជំនាញខាង NLP ខាងរៀបចំប្រព័ន្ធប្រសាទភាសាគេអះអាងថាអាចគ្រប់គ្រងគំនិតមាយាទនិងអារម្មណ៍របស់មនុស្សក្នុងរយៈពេលដ៏ខ្លីបានន័យថាម៉េចគឺកម្រិតតាក់ទាញចិត្តមានខ្ពស់ចំណុចសំខាន់នោះគឺមានប្រវត្តិធ្លាប់បោកគេយ៉ាងម៉េចហេហ្វៃបាត់ចាននេះមិនគ្រប់គ្រាន់មែនទេបើថាមិនហ៊ានចុះផ្សាយកប្រាប់តាមត្រង់មកមិនច្បាច់នឹករកលេសទេបើឯងរកបានផុសតាងគ្រប់គ្រាន់ហេតុអីយើងត្រូវខាត់យើងសមជាមនុស្សកិច្ចវេះទទួលខុសត្រូវដែរទៀតតែយើងសូមរំលឹកពួកឯងកំពុងតែប្រឈមនឹងស្ដេចបោកប្រាស់ដែលមានទ្រព្យសម្បត្តិរាប់ពាន់លានបើហ៊ានតែបង្កបញ្ហាសូម្បីតែយើងក៏មិនអាចជួយពួកឯងបានដែរអញ្ចឹងត្រូវមានផុសតាងគ្រប់គ្រាន់ណាបើចង់ដឹងថាមែនចូលទៅបង្កប់ខ្លួនឬអត់នោះចុះផ្សាយទៅចាំមើលប្រតិកម្មនាងយ៉ាងម៉េច Yes Feel the earth on the hill. I couldn't make it clear. I'm so confused. I found a mirror somewhere in my heart. Beautiful, it's beautiful deep inside my heart. Try to brighten up your eyes, 'cause the truth will never lie. That's why the way I make it clear in my mind. It's hard, you still have got to try, 'cause the truth will never die. For always, all the way, all the time.